Subscribe to my channel. បាទអញ្ញាតគបិទទូបរិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេអភិសញ្ញុតថៃបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ព័ត៌មានបឋមបច្ចេសហប្រិយផ្សាយណាស្ត្រីរកស៊ីទទួលបញ្ចាំនៅកាស៊ីណូ NagaWorld ត្រូវបានជន់អនាមឹកប្លន់ដោយអាកោយកទ្រព្យសម្បត្តិប្រិមិត្តនេះគឺតាក់ទងនឹងជំនវិញបាទរឿងរ៉ាវបាក់ក្តៅក្តៅខិតកម្មទៀតហើយករណីស្ត្រីវ័យក្មេងត្រាស់ស្អាតម្នាក់ដោយដែលប្រិមិត្តបានទស្សនាក្នុងរូបថតហើយត្រូវបានជន់អនាមឹកបាទសម្លាប់យ៉ាងប្រិយផ្សៃដោយប្លន់យកទ្រព្យសម្បត្តិដោយគេដឹងថាស្ត្រីម្នាក់នោះបាទជាអ្នករកស៊ីបញ្ចាំនៅកាស៊ីណូ NagaWorld បាទលោកនេះសូមបីតែអគ្គរដ្ឋទូតអង់គ្លេសក៏សារភាពថាជួចចិត្តស្ដាប់បទកម្ពូលតារាចម្រៀងវ៉ាន់ដាដែរវ៉ាវបាទពិតជាគួរឲ្យឆ្ងល់ចាសាបាទប្រិយមិត្តបានស្គាល់ហើយតារាចម្រៀងរ៉េវៃក្មេងលោកវ៉ាន់ដាទទួលបានការគាំទ្រទាំងក្នុងនិងក្រៅប្រទេសបាទលោកនេះសូមបីតែអគ្គរដ្ឋទូតអង់គ្លេសក៏ជួចចិត្តស្ដាប់ដែរបាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅស្ត្រីរកស៊ីបញ្ចាំនៅកាស
ពីព័ន្ធភីបីស្ថិតនៅក្នុងកាស៊ីណូនាការវើលទី1តុងកាតលេបាសាក់ខណ្ឌចំការមុនរាជធានីភ្នំពេញភពព័ត៌មានខាងលើបានឲ្យដឹងថាស្ត្រីរងគ្រោះមានឈ្មោះថាកិច្ចជាអ្នករកស៊ីកងស៊ីទទួលបញ្ចាំនៅកាស៊ីណូនាការវើលមួយត្រូវបានជនមិនស្គាល់មុខអាកកនឹងចាក់សម្លាប់ជាច្រើនកំបិតស្លាប់ភ្លាមៗនៅក្នុងបន្ទប់ទឹកជាន់ទី1 ໃນກາຊິໂນນາກາເວີທີ1ដោយប្លន់យកទ្រព្យសម្បត្តិប្រមាណជាង60ម៉ឺនដុល្លារអាមេរិកដោយសវត្ថិភាពបច្ចុប្បន្នសពស្ត្រីរងគ្រោះត្រូវបានយកមកតម្កល់នៅវត្តតាក្លាដោយសមត្ថកិច្ចជំនាញបានយាមកាមយ៉ាងតឹងរឹងផងដែរបាទប្រិយមិត្តនេះគឺតកតទៅនឹងករណីឃាតកម្មដ៏គួរឲ្យសាហាវព្រៃផ្សាយមែនទែនធ្វើមកលើស្ត្រីម្នាក់បាទជាអ្នករកស៊ីចងការ ប្រចាំអីចឹងណាបាទនៅកាស៊ីណូនាការវើលយ៉ាងដឹងហើយគាត់បានកន្លែងលេងល្បែងហើយអ្នកចាញ់អ្នកអីគេប្រចាំអីគឺទទួលទាំងអស់បាទលេនេះឃើញថាគួរឲ្យសោកស្ដាយមែនតើដែលស្ត្រីខាងលើបាទត្រូវបានជន់អនាមិកបាទប្លន់ទ្រព្យសម្បត្តិជាង 60 ម៉ឺនដុល្លារនោះបាទហេតុអីក៏ដាក់លុយបាទច្រើនម្ល៉េះអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដានទៅអត្ថបទសិល្បៈវិញម្ដងមិនធម្មតាមែន ទុំបីអក្យរតទូតអង្គឃ្លេសក៏សារភាពថាចូលចិត្តស្ដាប់បទកម្ពុជាតារាចម្រៀងវ៉ាន់ដាដែរប្រិមិត្តដែលនិយមគ្រប់គ្រងវិស័យចម្រៀងរ៉េបប្រកាសជាបានជ្រាបចាក់ជាមិនខានពីកម្ពុជាតារាចម្រៀងរ៉េបលោកវ៉ាន់ដាម្ចាស់បទថាមធូរ៉ៃដែលបានធ្វើឲ្យប្រទេសជិតខាងជាច្រើនស្គាល់ពីឧស្សាហកម្មតន្ត្រីនៅកម្ពុជានិយមសម័យថ្មីព្រោះលោកតែងតែនាំយកនៅវប្បធម៌អរិយធម៌ខ្មែរទៅបង្ហាញនៅលើឆាកអន្តរជាតិ ឲ្យពិភពលោកបានដឹងនិងទទួលស្គាល់ជាបន្តបន្ទាប់យ៉ាងណាមិញអ្វីកាន់តែធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលនោះដោយការពីពេលថ្មីៗនេះឯកអគ្គរដ្ឋទូតអង់គ្លេសប្រចាំប្រទេសកម្ពុជាលោកដូមីនិកវិលៀមបានបង្ហោះសារនៅលើទំព័រ Facebook ផ្ទាល់ខ្លួនថាលោកជាแฟนកម្ពុជាតារារ៉េបវ៉ាន់ដាផងដែរអគ្គរដ្ឋទូតអង់គ្លេសប្រចាំកម្ពុជារូបនេះបានសរសេររៀបរាប់ថាខ្ញុំចូលចិត្តភ្លេង Hip Hop ជាពិសេស Hip Hop អង់គ្លេស ខ្ញុំចង់រកឃើញហ៊ីបហបពីកម្ពុជាខ្ញុំស្គាល់វ៉ាន់ដាហើយខ្ញុំសូមអ្នកទាំងអស់គ្នាណែនាំតន្ត្រីករខ្មែរផ្សេងទៀតដែលខ្ញុំគួរតែលឺការលើកឡើងបែបនេះពិតជាធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលនិងនឹកស្មានមកដល់ថាសូម្បីតែអគ្គរដ្ឋទូតរូបនេះក៏មានការចូលចិត្តស្ដាប់បទចម្រៀងរបស់ខ្មែរពីកម្ពុជាតារាចម្រៀងរូបនេះផងដែរបន្ថែមលើនេះក្នុងន័យដែលលោកដូមីនិកវិលៀមបានបង្ហោះនោះ គឺលោកមិនត្រឹមតែស្ដាប់បទវ៉ាន់ដានោះទេថែមទាំងចង់ស្ដាប់បទដតីៗទៀត
ពីតារាចម្រៀងនៅក្នុងប្រទេសកម្ពុជានិងសូមឲ្យអ្នកគ្រប់គ្រងណែនាំបទចម្រៀងដល់ពីរោះពីរោះជាច្រើនរបស់ខ្មែរទៅកាន់លោកបន្ថែមទៀតបាទប្រិមិត្តនេះគឺតកតងនឹងអក្សរទូតអង់គ្លេសបានចូលចិត្តដាប់បទចម្រៀងលោកវណ្ដាបាទគួរឲ្យឆ្ងាច់ចសើរមែនតើអគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទខ្លីទាំងពីរនេះគឺពិតជាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាយនៅទីថ្ងៃប
ជាពិសេសហ៊ីបហបអន្តរជាតិភូមិភាគ5ត្រូវបានបរិមាណអ្នកចោទថាបានសហាយស្មន់ជាមួយប្រពន្ធរបស់ខ្លួនពិនិត្យស្នើសុំលោកជំទាវហ៊ុនសែនណាត់ជួយរកយុត្តិធម៌បាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាបងប្រុសម្នាក់ជាអនិច្ចជនខ្មែរណាបាទរស់នៅសហរដ្ឋអាមេរិកណោះហើយបានរៀបការជាមួយនឹងភរិយាបាទស្រាប់តែត្រូវបាន យោធាសាក់5បានសហាយស្មន់ជាមួយប្រពន្ធហើយគម្រាមតាមទៀតផងបាទលើនេះលោកបានស្នើសុំលោកជំទាវហ៊ុនសែនណាត់បាទទៅជាប្អូនសម្ដេចតេជោជួយរកយុត្តិធម៌បាទតើយ៉ាងណានោះចឹងប្រិមត្តយើងមកតាមដានលំអិតដោយតទៅនេះបើយោងតាមការរៀបរាប់និងឯកសាររបស់លោកលៀនសុធីបានប្រាប់អង្គភាពសារព័ត៌មានឲ្យដឹងថា មានករណីយោធាសាក់5ឈ្មោះសេងកេរីបានលួចទៅហាយស្មន់ជាមួយប្រពន្ធខ្ញុំបាទនិងបានបាញ់រូបភាពរួមភេទជាមួយប្រពន្ធខ្ញុំដើម្បីបញ្ឈឺចិត្តរបស់ខ្ញុំនិងសារគម្រាមផ្សេងៗរយៈពេល2ឆ្នាំមកហើយគណៈច្បាប់មិនអាចកាត់ទោសជននេះបាននោះទេលោកបានបន្តថាការពីអំឡុងឆ្នាំ2012ខ្ញុំបាទឈ្មោះលៀនសុធីនិងឈ្មោះផាន់ចិនដាបានធ្វើពិធីភ្ជាប់ពាក្យនិងបានយល់ព្រមរស់នៅជាមួយគ្នាជាប្តីប្រពន្ធ ដោយមានការអនុញ្ញាតពីក្រុមគ្រួសារទាំងសងខាងនិងអាជ្ញាធរដឹងឮត្រឹមត្រូវក្រោយមកទៀតនៅក្នុងអំឡុងពេលរស់នៅជាមួយគ្នាយើងទាំងពីរនាក់ក៏មានកូនស្រីម្នាក់ជាចំណងដៃផងដែរកូនស្រីរបស់ខ្ញុំបាទនិងអតីតប្រពន្ធឈ្មោះថាលៀនសុធីសារាកើតថ្ងៃទី 14 ខែមិនិនាឆ្នាំ2018ត្រូវបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធគឺយើងខ្ញុំទាំងសង ពុំមានទ្រព្យបុគ្គលនោះទេមានតែទ្រព្យរួមជាមួយគ្នាមួយចំនួនតែប៉ុណ្ណោះគឺខ្ញុំបាទបានយកប្រាក់ផ្ទាល់ខ្លួនដែលមានមុនពេលរៀបអាពាហ៍ពិពាហ៍ឲ្យឈ្មោះផាន់ចិនដាដើម្បីទុកជាទ្រព្យសម្បត្តិរួមដោយបានទិញដីនិងផ្ទះជាច្រើនកន្លែងប៉ុន្តែខ្ញុំបាទជាអតីតប្តីស្គាល់តែចំនួន3កន្លែងប៉ុណ្ណោះគឺដីចំនួន1កន្លែងទំហំ 355ម៉ែត្រការ៉េស្ថិតនៅភូមិអង្គសង្កាត់អូចាក្រុងបាត់ដំបង និងដីផ្ទះល្វែងចំនួន2ល្វែងទៀតដីផ្ទះល្វែងទី1ទំហំ 72 ម៉ែត្រការ៉េស្ថិតនៅក្នុងភូមិ 13 មករាសង្កាត់ព្រែកព្រះស្ដេចបាត់ដំបងខេត្តបាត់ដំបងនិងដីផ្ទះល្វែងទី2ទំហំ 72 ម៉ែត្រការ៉េស្ថិតនៅភូមិ 13 មករាសង្កាត់ព្រែកព្រះស្ដេចស្រុកបាត់ដំបងខេត្តបាត់ដំបងប្រភពបានបន្ថែមទៀតថាចាប់តាំងពីបានរំរស់ជាមួយគ្នាជាប្តីប្រពន្ធ ខ្ញុំបាទបានរៀបចំឯកសារទនេអតីតប្រពន្ធនិងកូនស្រីខ្ញុំបាទដើម្បីទៅរស់នៅសហរដ្ឋអាមេរិកជាមួយគ្នាប៉ុន្តែពាក់កណ្ដាលឆ្នាំ2021ចំពោះប្រភេទប្តីប្រពន្ធរបស់ខ្ញុំបាទមានភាពប្រឆាដោយសារតែបុគ្គលឈ្មោះថាសេងកេរីជាយោធាសាក់5បានបំពេញច្បាប់ដោយបានលួចសហាយស្មន់ជាមួយប្រពន្ធរបស់ខ្ញុំបាទនិងផ្ញើរូបភាពរួមភេទជាមួយគ្នាឲ្យខ្ញុំបាទមើលដើម្បីបញ្ជាក់ចិត្តខ្ញុំបាទនិងសារគម្រាមផ្សេងៗទៀ
ចំណែកឯសម្ដីផ្អែមល្ហែមរបស់យោធាឈ្មោះសេងគិរីនេះបានធ្វើឲ្យអតីតប្រពន្ធចិត្តតាមមានរឿងរកម្មរកោចិត្តជាមួយខ្ញុំបាទរហូតថ្ងៃមួយអតីតប្រពន្ធខ្ញុំបាទបានផ្ញើឯកសារស្នើសុំឡើងលះដែលចេះដោយដៃផ្ទាល់របស់នាងផ្ទាល់មកកាន់ខ្ញុំបាទរៀបចំក៏ដូចជាយល់ព្រមតាមការសរសេរស្នើសុំរបស់នាង ទោះបីជាខ្ញុំបាទនិយាយបែបក៏គាត់មិនបញ្ឈប់គំនិតចង់បែកគ្នាជាមួយខ្ញុំបាទដែរគូបច្ចៈផងដែរថាលោកលៀនសុធីនិងអតីតភរិយាបានព្រមព្រៀងឡើងលះគ្នាចុះថ្ងៃទី12ខែតុលាឆ្នាំ2021
đáy bàn ai cập hiệp khía lạnh lẽ đại trong vắt chụp rùm rúa chỉ mùi khía chụp đầy bắp bún tàu từ tia rồi một tiết nẹt từng pí bàn đã bị bẩn đằng từ từ lá cá đầm bầy bàn chạy trọc sầm bắt nâng cồn say bên nút sơn la đầm bông khát bạt đầm bóng bán thôi ca chùm đông chùm ra cắt đây ở được liền sốt thí đã chia đào bẩn đằng chẹt đau khang tổ lá cá bàn bàn chạy trọc sầm bắt đằng bầy còn lại khang lớn đau chạy trọc đằng nít mà khía bố cứ chạy chụp pí chùm nấy đại lấy con dây rồi vào lốt từ bàn tổ lá cá cắt đấy một ao lốt đại chụp đấy dọc một mờ thái từ tua khẩu từ con từ bàn một kháng lột lên sốt thí bắt tua bay chia tổ lá cá cắt đấy ở lốt nhạc đấy rừng đi giang na có đói có phe kỳ kháng ở tây tạ bắc bôn nước tai mình sốt chết nâng mình prom tam ca sầm rạch rồi vào tổ lá cá đầm bốn khay bạch đầm bong lai hai co bình chuồn trong đầm rừng này từ sạt lá ở tô khay bạch đầm bong bình tỏ tiền đại lấy nơi ngày đi đá នេះថ្ងៃទី5ខែមករាឆ្នាំ2021នេះបើយោងតាមគេហទំព័រFacebook មួយដែលមានឈ្មោះថាសិនាតហ៊ុនដែលគេស្គាល់ថាជាគណៈនៃFacebookលោកជំទាវហ៊ុនសិនាតនោះដោយលោកជំទាវបានផុសរូបថតរបស់លោកលៀនសុធីព្រមទាំងនឹងសារបែបនេះថាឬមួយនេះសូមចម្លងច្បាប់ដើមទាំងស្រុងរបស់ក្មួយពឹងពាក់ខ្ញុំសូមឲ្យលោករដ្ឋមន្ត្រីការពារប្រទេសជួយផង ដោយក្តីគោរពជូនលោកជំទាវជាទីគោរពខ្ញុំបាទឈ្មោះលៀនសុធីជាជនជាតិខ្មែររស់នៅប្រទេសអាមេរិកមានរឿងអយុត្តិធម៌ចង់ឲ្យលោកជំទាវជួយរកយុត្តិធម៌ជូនខ្ញុំបាទដោយក្តីគោរពដោយលោកមន្ត្រីវរៈសេនីយ៍តូលោកសេងគិរីបានលួចសហាយស្មន់ជាមួយប្រពន្ធខ្ញុំបាទឈ្មោះផាន់ចិនដារួចហើយលោកសេងគិរីបានផ្ញើវីដេអូរួមមេត្រីជាមួយគ្នានឹងរូបថតឲ្យខ្ញុំបាទឈឺចិត្ត រួចហើយលោកសេងគិរីមន្ត្រីយោធាភូមិភាគ5បានផ្ញើសម្លេងគម្រាមកំហែងសម្លាប់ខ្ញុំបាទជាបន្តបន្ទាប់គេអាងអំណាចគេនៅលើច្បាប់តែបំពេញច្បាប់ខ្ញុំបាទពិតជាឈឺចាប់ណាស់ខ្ញុំបាទអត់ទ្រព្យសម្បត្តិអត់ទាំងប្រពន្ធហើយគេមិនឲ្យនិយាយនឹងជួបមុខកូនស្រីជាទីស្រឡាញ់ទៀតអរិយាពេលចិត្ត3ឆ្នាំមកហើយដោយសារតែមន្ត្រីយោធាភូមិភាគ5លោកសេងគិរីក៏មិនឲ្យខ្ញុំបានជួបមុខកូនស្រីខ្ញុំជាដាច់ខាត ទុបីខាងតុលាការកាត់ក្តីឲ្យខ្ញុំបាទឆ្នះក្តីហើយក៏ដោយក៏ពួកគេនៅតែមិនព្រមជាប់ខ្ញុំបាទគ្មានអំណាចគ្មានបុណ្យស័ក្តិអស់ទាំងទ្រព្យសម្បត្តិពីខ្លួនដូច្នេះហើយខ្ញុំបាទមានតែសូមអង្វរដល់លោកជំទាវជួយរកចិត្តធម៌ដល់ខ្ញុំបាទផងដោយក្តីគោរពពីចម្ងាយពីប្អូនលៀនសុធីបាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវដ៏គួរឲ្យកក្រើកាលពីថ្មីៗនេះដោយ ករណីសហាយស្មន់បាទដោយសារតែមន្ត្រីយោធាសាក់5បាទសេងគិរីនឹងបានតាក់ទងនឹងភរិយារបស់លោកលៀនសុធីដែលជាអ្នករស់នៅអាមេរិកណាហើយសារបាទគម្រាមអីជាដើមហើយអ្វីដែលលោកលៀនសុធីបាទជួយចិត្តខ្លាំងនោះដោយសារតែទ្រព្យសម្បត្តិក៏អស់ប្រពន្ធក៏អស់បាទកូនស្រីជាទីស្រឡាញ់ក៏គេមិនឲ្យជួបបាទអញ្ចឹងបានថាពិបាកណាស់សង្ឃឹមថា លោកជំទាវហ៊ុនសិនាតបាននឹងជួយរកយុត្តិធម៌ឲ្យលោកអគុណប្រិមិត្តសម្រាប់ការតាមដាននៅអន្តបត្តិខ្លីមួយនេះ